Netamine ជាប្រភពសម្បូរបែបនៃសារធាតុរ៉ែមកពីធម្មជាតិក្រោមមាត់សមុទ្រសារធាតុផ្សំរួមមានរុក្ខជាតិ algae និងសត្វដែលបានមកពីសមុទ្រ វីតាមីន កាល់ស្យូម ផូស្វ័រ សារធាតុរ៉ែ សូដ្យូម Coscamelose Fevamorate Synsulfate Stearic Acid Gluconate Cu Molybdenum Amino ព្រមទាំងវីតាមីនជាច្រើនប្រភេទថែមទៀតផងអត្ថប្រយោជន៍របស់កាល់ស្យូមជាសារធាតុចាំបាច់ដល់ការលូតលាស់នៃឆ្អឹងនិងធ្មេញជួយឲ្យបេះដូងយើងមានចង្វាក់ល្អប្រក្រតីមិនឲ្យមានបញ្ហាថប់ដង្ហើមជួយដល់ការបង្កើតគ្រាប់ឈាមកង្វះសារជាតិនេះអាចជាមូលហេតុឲ្យកើតមានបញ្ហាជាង140ប្រភេទខុសៗគ្នារាប់បញ្ចូលទាំងបញ្ហាបេះដូងនិងពុកឆ្អឹងផូស្វ័រជួយដល់ការលូតលាស់ដល់សក់ជួយឲ្យមានលំនឹងនៃអាស៊ីតឬអំបិលក្នុងឈាមកុំឲ្យលើសពីធម្មតាជួយទប់ស្កាត់នឹងបញ្ហាផ្សេងៗហើយថែមទាំងតំហាយទាន់សុខភាពថែមទៀតផងកង្វះសារជាតិនេះធ្វើឲ្យមានការបង្អាក់នៃការលូតលាស់របស់កុមារដូចជាកម្ពស់និងបញ្ញាឆ្អឹងខ្វះជាតិរ៉ែដែលបង្កឲ្យប្រឈមនឹងមុខនឹងបញ្ហារូបពុកឆ្អឹងជាតិដែកជួយដល់ការបង្កើតគ្រាប់ឈាមក្រហមដែលមានតួនាទីចែកចាយអុកស៊ីសែនទៅចិញ្ចឹមកោសិការាងកាយទាំងមូលជួយទ្រទ្រង់ប្រព័ន្ធការពាររាងកាយសម្រាប់ប្រយុទ្ធប្រឆាំងនឹងភ្នាក់ងារបង្កបញ្ហាកង្វះសារជាតិនេះបណ្ដាលឲ្យខ្វះឈាមក្រហមធ្វើឲ្យស្លេកស្លាំងគ្មានកម្លាំងងាយមានជំងឺដោយសារតែអុកស៊ីសែនទៅចិញ្ចឹមកោសិកាមិនគ្រប់គ្រាន់ចំពោះស្ត្រីមានផ្ទៃពោះអាចមានទម្លាប់ចង់ពិសាដីឥដ្ឋធ្យូងជាដើមអាចប្រឈមមុខនឹងគ្រោះថ្នាក់បាត់បង់ឈាមច្រើននៅពេលដែលមានគ្រោះថ្នាក់ចរាចរណ៍ឬពេលសម្រាកជាតិអ៊ីយ៉ូតជួយដល់ការបង្កើតអរម៉ូនសម្រាប់អ្នកមានបញ្ហាបកកជួយបង្កើតអរម៉ូនសម្រាប់ទប់ស្កាត់នឹងការខ្សោយបញ្ញារបស់កុមារកង្វះសារជាតិនេះនឹងបណ្ដាលឲ្យកើតបញ្ហាបកកក្មេងលូតលាស់មិនបានល្អជាពិសេសផ្នែកបញ្ញាជាតិម៉ាញ៉េស្យូមបង្កើតសកម្មភាពអង់ស៊ីមឲ្យកាន់តែសកម្មឡើងទប់ស្កាត់ការកកជាតិខ្លាញ់នៅក្នុងសរីរាង្គកាយទប់ស្កាត់ការកើនឡើងគ្រោះក្នុងតម្រងនោមនិងក្រលៀនកង្វះសារជាតិនេះធ្វើឲ្យចង្វាក់បេះដូងឡើងខ្ពស់ខុសប្រក្រតីមានជាតិខ្លាញ់កាត់ឡើងក្នុងសរសៃឈាមនិងមានអតុល្យភាពជាតិស្ករក្នុងខ្លួនដែលអាចឈានទៅរកបញ្ហាទឹកនោមផ្អែមសង្កសីជាតិសង្កសីទប់ស្កាត់ការចុះខ្សោយនៃប្រព័ន្ធការពាររាងកាយប្រឆាំងការពារការឆ្លងរោគនិងបញ្ហាផ្សេងៗជំរុញឲ្យរបួសនិងដំបៅឆាប់ជាសះស្បើយកង្វះសារជាតិនេះងាយស្រួលឲ្យអ្នកកើតបញ្ហាគ្រុនផ្ដាសាយងាយស្រួលឆ្លងរោគពីខ្យល់អាកាសដំបៅក្រជានិងការលូតលាស់របស់កុមារមានការថយចុះជាតិសេលីញ៉ូមជួយដល់កោសិកាថ្លើមដែលត្រូវបានបំផ្លាញឲ្យមានការដុះឡើងវិញជួយបង្ការបញ្ហារាំងរដូវរបស់ស្ត្រីជំរុញឲ្យរបួសនិងដំបៅឆាប់ជាសះស្បើយកង្វះសារជាតិនេះងាយនឹងកើតបញ្ហាគ្រុនផ្ដាសាយងាយឆ្លងរោគពីខ្យល់អាកាសដំបៅក្រជាសះស្បើយនិងការលូតលាស់របស់កុមារមានការថយចុះជាតិទង់ដែងជួយដល់ការបំលែងទៅជាជាតិដែកសម្រាប់ចលនានៃការបង្កើតគ្រាប់ឈាមក្រហមបង្កើតពណ៌ទៅឲ្យស្បែកជួយកាត់បន្ថយការបំផ្លាញជាលិកាដែលកើតឡើងដោយសាររ៉ាឌីកាសេរីកង្វះសារជាតិនេះធ្វើឲ្យស្បែកនិងសក់បាត់បង់នៅពណ៌ធម្មជាតិអារម្មណ៍មិនសូវល្អហើយប្រឈមមុខនឹងការធ្លុះធ្លាយនៃសរសៃឈាមជាតិម៉ង់ហ្គាណេសជួយដល់ការលូតលាស់ខួរក្បាលនិងសរសៃប្រសាទជួយដល់សុខភាពបន្តពូជជួយដល់ការសំយោគអាស៊ីតខ្លាញ់រក្សាកម្រិតស្ករក្នុងខ្លួនឲ្យនៅកម្រិតធម្មតារក្សាសុខភាពឆ្អឹងឲ្យបានរឹងមាំជួយទ្រទ្រង់មុខងាររបស់សុដន់ស្ត្រីកង្វះសារជាតិនេះធ្វើឲ្យជាតិស្ករក្នុងឈាមឡើងខ្ពស់សមត្ថភាពផ្លូវភេទចុះខ្សោយបញ្ញាញៀនទាំង5ថយចុះដូចជាស្ដាប់មិនសូវឮជាដើមកម្រិតកូលេស្តេរ៉ុលទាបខុសប្រក្រតីឈឺក្បាលមិនស្រួលខ្លួននិងចង់ក្អួតជាញឹកញាប់ជាតិម៉ូលីឌីនមជាសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយកម្ទេចសារធាតុដែលមានការប៉ះពាល់ដល់រាងកាយចេញជួយកាត់បន្ថយអាការៈរោគអាឡែហ្ស៊ីជួយបង្ការបញ្ហាមហារីកគ្រាប់ឈាមឬឈាមសស៊ីឈាមក្រហមទ្រទ្រង់ដល់តួនាទីរបស់ថ្លើមនិងក្រលៀនកង្វះសារជាតិនេះជាសញ្ញាបញ្ជាក់ពីការចុះខ្សោយរបស់ថ្លើមដែលមានរោគសញ្ញាស្បែកលឿងចង់ក្អួតឆាប់ហត់ករណីមធ្យមអាចបណ្ដាលឲ្យមានការដកដង្ហើមញាប់ចង្វាក់បេះដូងដែលញាប់សន្លប់មិនដឹងខ្លួនបើសិនជាទារកខ្វះសារជាតិនេះពីកំណើតអាចបណ្ដាលឲ្យមានអវយវៈមិនគ្រប់គ្រាន់ភ្នែកស្រឡេវឬអវយវៈដកខុសកន្លែងខ្សោយបញ្ញាចង់ប្រកាច់ញឹកញាប់ជាដើមចំពោះមនុស្សធម្មតាកង្វះជាតិនេះភាគច្រើនកើតឡើងនៅពេលដែលខ្លួនសម្រាប់មន្ទីរពេទ្យយូរមិនអាចញ៉ាំអាហារតាមមាត់និងត្រូវពេទ្យបញ្ជូនអាហារតាមសរសៃឈាម
ជាតិវណ្ណនាមជួយកាត់បន្ថយជាតិស្ករក្នុងឈាមជួយបង្កើនសារធាតុអាំងស៊ូលីនក្នុងរាងកាយកង្វះសារជាតិនេះនឹងប្រឈមមុខជាមួយនឹងបញ្ហាទឹកនោមផ្អែមអត្ថប្រយោជន៍របស់ Netamine មានអត្ថប្រយោជន៍រួមមានប្រឆាំងជាមួយនឹងអុកស៊ីតកម្មផ្ដល់ជូនសារធាតុរ៉ែនិងអាមីណូអាស៊ីតដែលរាងកាយនឹងឆ្អឹងត្រូវការសម្រាប់អ្នកដែលមានរាងកាយទ្រុឌទ្រោមសម្រាប់អ្នកដែលទើបនឹងជាសះស្បើយពីបញ្ហានានាសម្រាប់អ្នកដែលមានបញ្ហាពុកឆ្អឹងបញ្ហាសន្លាក់សម្រាប់អ្នកដែលអស់រដូវសម្រាប់អ្នកដែលមិនពិសាបន្លែរួមមានសារធាតុរ៉ែដែលចេញពីសមុទ្រធម្មជាតិសារធាតុរ៉ែជាច្រើនប្រភេទសារធាតុរ៉ែដែលរាងកាយរបស់យើងត្រូវការដើម្បីជួយដំណើរការតុល្យភាពកម្រិតវត្ថុរាវឬអរម៉ូនក្នុងរាងកាយស្រឡាញ់សុខភាពស្រឡាញ់សម្រស់ស្រឡាញ់ Forever Living Product សូម Subscribe ដើម្បីទទួលព័ត៌មានបន្ថែមពី Forever Living Product សូមអរគុណ Number 1. Number 1. Number 2.